វត្តព្រះធាតុទេសភាពល្អពិតល្បីបារមីស័ក្តិសិទ្ធកុនមើលពីផ្លូវកាស៊ូលេខ136ដែលតភ្ជាប់ចំណុចចិត្តផ្សោដងឆ្ពោះទៅអមលាំងអ្នកដំណើរនឹងបានឃើញភ្នំមួយដែលមានថ្មធំមួយដុំដុះបន្តពឈរត្រង់ដល់គួរឲ្យតាក់ទាញនេះគឺជាភ្នំវត្តព្រះធាតុដែលបុរដ្ឋខ្មែរភិកច្រើនមានជំនឿបារមីស័ក្តិសិទ្ធហើយក៏ជាកន្លែងសម្រាប់លំហែដែលអន្តងចិត្តទេសចរមកកំសាន្តនិងថតរូបលើភ្នំផ្ទាំងថ្មធំធំផងដែរភ្នំមួយអារាម2បានរំលេចនៅទស្សនីយភាពវត្តនៅក្បែរជើងភ្នំទាំងសងខាងរួមនឹងសំណង់សក្ការៈបូជាឯផ្ទាំងថ្មធំធំលើកំពូលភ្នំអារាមព្រះធាតុក្រោមនិងព្រះធាតុលើសត្វតាមានភាពតាក់ទាញអ្នកបួងសួងនិងភ្ញៀវទេសចរដូចដូចគ្នាប៉ុន្តែគោលដៅរួមគឺភ្ញៀវទេសចរនិងកុយគុណទេសភាពពីលើក្នុងភ្នំក្រោមម្លប់ថ្មយៈនិងដើមស្វាយអាយុកាលរាប់រយឆ្នាំអង្គយបាត់ជើងថ្វាយបង្គំ3ដងដៃកន្ធុ3សរសៃលើកប្រណមបួងសួងក្នុងអាស្រមសក្ការៈដែលសង់លើខឿនគ្រឹះប្រាសាទបុរាណអ្នកស្រីជំរថាអាយុ34ឆ្នាំបានវិលមកកាន់អារាមព្រះធាតុជាច្រើនលើកច្រើនសាបំណងបួងសួងសុំសេចក្តីសុខនិងប្រកបរបរទទួលទានថ្កុំថ្កើងអ្នកស្រីបាននិយាយក្រោយឈានជើងចេញពីទីសក្ការៈបារមីជ័យរក្សាស្ថិតនៅកំពូលភ្នំព្រះធាតុថាកាលពេលខ្ញុំនៅអត់ជីវភាពក្រត់ជីវភាពខ្សត់ខ្សោយខ្ញុំបានបែបបន់ថាខ្ញុំមានលុយទិញម៉ូតូអាសង014ជីស្រាប់ទៅវិញបានតែ2ទៅ3ខែនិយាយត្រង់ខ្ញុំត្រូវកន្ទុយលេខនិងមានលុយទិញម៉ូតូជីប្រកាសមែនអ្នកស្រីបន្តថាក្រោយមកខ្ញុំមកបាយបន់ម្ដងទៀតដោយមានបំណងរកស៊ីមានបានដូចគេឥឡូវខ្ញុំមានមុខរបរមានឡានទំនើបជីដូចគេដូចឯងអញ្ចឹងទៅដបងឡាយគ្រួសារខ្ញុំធ្វើជាមន្ត្រីប៉ូលីសបានប្រាក់ខែតែ300,000រហូតដល់ជាង1លានរៀលចាយមិនគ្រប់គ្រាន់ទេលោកសុកធួកប្រធានមន្ទីរវប្បធម៌ខេត្តកំពង់ឆ្នាំងបានឲ្យដឹងថានៅលើកំពូលភ្នំមានគ្រឹះប្រាសាទនិងជាទីឋានសក្ការៈបូជាប្រជាជនខ្មែរតែងតែមានជំនឿនៅទីកន្លែងណាមានវត្ថុគោរពសក្ការៈបូជាចំពោះគ្រឹះប្រាសាទវត្តប្រធាននោះពីមុនមកខ្មែរគោរពព្រហ្មញ្ញសាសនាហើយក្រោយមកបានប្រែក្លាយទៅជាវត្តតាមជំនឿព្រះពុទ្ធសាសនាវិញអញ្ចឹងវត្តប្រធាននេះជាបណ្ដុំសាសនាពីរគឺព្រហ្មញ្ញនិងព្រះពុទ្ធសាសនាលោកសុកធួបានប្រាប់អ្នកសារព័ត៌មានថាជំនឿទីឋានស័ក្តិសិទ្ធិនេះវាតកតងនឹងព្រហ្មញ្ញសាសនានេះហើយទីណាមានវត្ថុសក្ការៈបូជាទីនោះជាទីឋានស័ក្តិសិទ្ធិហើយមិនថាតែវត្តប្រធានទីតាំងណាក៏ដោយឲ្យតែមានជំនឿព្រហ្មញ្ញសាសនាទីតាំងនោះត្រូវបានចាត់ទុកថាជាទីឋានស័ក្តិសិទ្ធិទាំងអស់នៅក្រោមម្លប់ស្វាយត្រឈឹងត្រឈៃក្បែរបំណៃថ្មយៈលោកតាមុកញានបានឆ្លៀតពេលទំនេរពីការងារស្រែចម្ការមកសម្អាតទីអារាមបាននិយាយបន្ថែមពីលើជំនឿដ៏ស័ក្តិសិទ្ធិនៃវត្តប្រធានដោយសម្ដៅទៅលើតតភាពជាក់ស្ដែងនៃបាតុភូតធម្មជាតិដែលបានសល់ទុកត្រឹមថ្មយៈមួយដុំយ៉ាងឯកានិយាយបណ្ដាធ្វើកាយវិការចង្អុលប្រាប់អំពីតតភាពផ្ទាំងថ្មបណ្ដាលលោកតាញានបានឲ្យដឹងថាតាមពិតវាមានថ្មធំ2ដុំដែលដោតជាប់លើកំពូលភ្នំព្រះធាតុនេះប៉ុន្តែមួយដុំខាងលិចបានដួលរលំហើយបាក់ជាពីរកំណាត់ធំធំដែលយើងអាចមើលឃើញនៅស្នាមរហែកស៊ីគ្នាបែបបិទស្ថិតនៅចន្លោះបំណៃថ្មទាំង2ដុំមានដើមស្វាយចំណាស់មួយដើមដែលលោកអះអាងថាវាមានអាយុកាលរាប់រយឆ្នាំមកហើយដែរលោកតាមុកញានអាយុ67ឆ្នាំដែលបានឆ្លងកាត់ចៅអធិការវត្តចំនួន5អង្គរួចទៅហើយបានប្រាប់អ្នកសារព័ត៌មានថាកាលពីខ្ញុំដឹងក្តីមកខ្ញុំឃើញវានៅទីនេះនឹងធំប៉ុណ្ណឹងទៅហើយខ្ញុំមិនដឹងថាវាដុះឬត្រូវគេដាំតាំងពីពេលណានោះឡើយស្វាយបុរាណនៅលើភ្នំនេះមាន3ដើមលោកសុកធួប្រធានមន្ទីរវប្បធម៌ខេត្តកំពង់ឆ្នាំងបានបន្តថាប្រាសាទវត្តប្រធានកសាងឡើងតាំងពីសតវត្សរ៍ទី8ឬ9ហើយចំពោះភាពអស្ចារ្យនៃដុំថ្មបន្ទប់លើកំពូលភ្នំលោកបានបកស្រាយថាវាមិនពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រអ្វីនោះទេវាគ្រាន់តែជាបាតុភូតធម្មជាតិប៉ុណ្ណោះលោកលើកឡើងថាវាគ្រាន់តែជាបាតុភូតធម្មជាតិដ៏គួរឲ្យស្ងប់ស្ងែងនៅក្នុងសៀវភៅសរសេរអំពីវត្តប្រធាននេះក៏មិនបានរៀបរាប់អំពីទិដ្ឋភាពថ្មមួយដុំធំដោតជាប់កំពូលភ្នំនោះដែរវាផ្ដោតលើការនាំយកជំនឿព្រះពុទ្ធសាសនាចូលមកនិងការកសាងអារាមលើកំពូលភ្នំវត្តប្រធានលើដែលមានសំណង់អារាមនិងទីសក្ការៈនៅផ្នែកខាងលើនៃភ្នំត្រូវបានកសាងឡើងនៅក្នុងឆ្នាំ2009ដោយផ្ដើមពីព្រះចៅអធិការមួយអង្គគង់នៅលើកំពូលភ្នំដែលទីតាំងនោះដំបូងព័ទ្ធជុំវិញដោយព្រៃបន្លា
លោកសេងសាលីប្រធានមន្ត្រីទេសចរខេត្តកំពង់ឆ្នាំងឲ្យដឹងថាអារាមព្រះធាតុទាំងពីរដើរតួនាទីជាទីឋានសក្ការៈបែបសាសនាផងនិងជារមណីយដ្ឋានសម្រាប់ពុទ្ធបរិស័ទនិងភ្ញៀវទេសចរគ្រប់ប្រភេទផងដែរ លោកបាននិយាយថាយើងកំណត់ជារមណីយដ្ឋានមួយដែរដែលជារមណីយដ្ឋានបែបសាសនាភ្ញៀវអាចមកធ្វើបុណ្យទានផងនិងកំសាន្តសប្បាយផងក្នុងឱកាសបុណ្យភ្ជុំបិណ្ឌចូលឆ្នាំនិងបុណ្យផ្សេងៗយើងដាក់ជូនដីឥដ្ឋកន្លែងដោយមិនតម្រូវលក់សម្បត្តិនិងភាសីម៉ូតូឡានអ្វីឡើយចូលតាមច្រកខាងកាត់ភ្នំនោះជាវត្តព្រះធាតុក្រោមដែលមានសំណង់សាលាឆាន់មួយព្រះវិហារមួយអាស្រមនិងចម្លាក់ព្រះពុទ្ធរូបជាពិសេសចណ្ដើរបេតុងពុតពេនឡើងក
ដែលមានអ្នកជំនឿមកបែរបន់ចំពោះបារមីព្រះម៉ែស្រីគ្រប់លក្ខអារាមនេះត្រូវបានរក្សាទុកនៅវត្ថុតាងកៃដំបាញ់ដែលអតីតនារីគ្រប់លក្ខធ្លាប់បានប្រើប្រាស់ផងដែរលោកមាសាវុនអាយុ55ឆ្នាំជាអាចារ្យនិងជាអ្នកថែរក្សាទីឋានសក្ការៈនេះតាំងពីមិនទាន់កកើតជាវត្តអារាមនិយាយថាកត់តាំងពីការកសាងអារាមនេះមានអាយុ32ឆ្នាំហើយមានបុរដ្ឋមកគ្រប់ច្រកលហកតាំងពីបណ្ដាខេត្តនានាក៏ដូចជាក្រុងភ្នំពេញមកបួងសួងទីកន្លែងស័ក្តិសិទ្ធិនៃព្រះម៉ែស្រីគ្រប់លក្ខនេះបងប្អូនប្រជាពលរដ្ឋមកបែរបន់និងបានសម្រេចតាមបំណងប្រាថ្នារបស់ពួកគាត់ហើយពួកគាត់មកលាមាត់លាកក៏បានកសាងវត្តនេះឡើងលោកសាវុនបាននិយាយនឹងចង្អុលទៅកន្លែងរក្សាទុកកំទេចឈើកៃដំបាញ់នៅក្បែរព្រះពុទ្ធបដិមាជាច្រើនអង្គថាមានការនិយាយតៗគ្នាថាព្រះម៉ែស្រីគ្រប់លក្ខជានារីគ្រប់លក្ខដែលមកលាក់ខ្លួននៅទីនេះដោយការធ្វើដំបាញ់តាំងពីបរមបរានគាត់ជានារីស្អាតគ្រប់លក្ខនិងជានារីបរិសុទ្ធនារដូវវស្សាទតភិបភ្នំព្រះធាតរំលេចនៅរុក្ខជាតិបៃតងស្រស់អមដោយផ្ទាំងថ្មភ្នំធំធំដែលផ្ដល់មលប់ត្រឈឹងត្រឈៃដល់អ្នកដំណើរចិត្តឆ្ងាយនៅផាសុខភាពចំណែកឯរដូវប្រាំងភ្នំព្រះធាតប្រែសម្រស់មួយបែបទៀតទៅជាពណ៌មាសខណៈដើមឈើធំជំរុះសន្លឹកទុំនិងរុក្ខជាតិតូចតូចដែលក្រៀមស្វិតត្រូវបានព្រះអាគីលេបត្របាក់ទៅតាមធម្មជាតិរមណីយដ្ឋានភ្នំព្រះធាតស្ថិតនៅក្នុងភូមិច្រកកៅឃុំពីមស្រុកសាមគ្គីមានជ័យចម្ងាយប្រមាណ90គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយធ្វើដំណើរតាមខេត្តកំពង់ស្ពឺនៃផ្លូវលេខ136បត់ស្ដាំតាមទំនប់បឹងអលងជ្រៃឬ82គីឡូម៉ែត្រពីក្រុងកំពង់ឆ្នាំង